ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាអាយ៉ាសង្ស័យណាស់ទូកាចាប់រំយ៉ាងខ្លាំងក្រោយឃើញតារាសម្ដែងដេនីខ្វាន់បង្ហោះរូបប៉ុន្មានសញ្ញាក់នេះដល់ថ្នាក់ហ្វេនហ្វេនចូលខមមិនត្រង់ត្រង់ថា ចាអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គម ដែលកូនស្រីម្នាក់នេះមិនត្រឹមតែមានរូបសម្រស់ស្រស់ស្អាតប៉ុណ្ណោះទេថែមទាំងមានសមត្ថភាពផ្នែកសិល្បៈរបស់ខ្លួនមានទាំងការសម្ដែងច្រៀងនិងសកម្មភាពផ្សេងៗទៀតបានយ៉ាងល្អនិងស័ក្តិសមឥតខ្ចោះហើយកន្លងទៅតារាស្រីរូបនេះធ្លាប់បានបង្ហោះរូបភាពប៉ុន្មានសន្លឹកជាមួយបុរសម្នាក់ តែມັນឲ្យឃើញមុខនោះទេរួចអមសារប្លែកប្លែកធ្វើឲ្យគ្រប់គ្នាមានការសង្ស័យយ៉ាងខ្លាំងថាបុរសរូបនេះអាចជាគូអនាគតរបស់ដេនីខ្វាន់តែម្ដងលុះមកដល់ថ្ងៃទី 29 ខែធ្នូឆ្នាំ 2021គេឃើញដេនីខ្វាន់បានបង្ហោះរូបភាពជាច្រើនសន្លឹករួចប្រាប់ថា រពលពេជ្រផ្លេចផុសអនុសាវរីថ្ងៃសម្ពោធហាងពេជ្របងស្រីក្នុងចំណោមរូបភាពជាច្រើនសន្លឹកនេះអ្នកប្រើប្រាស់ក្នុងហ្វេសប៊ុកមិនតិចអ្នកទេមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយឃើញដេនីខ្វាន់បានថតរូបជាមួយបរិសម្នាក់មើលទៅពិតជាស្រស់ស្អាតខ្លាំងណាស់ ដល់ថ្នាក់ម្នាក់ម្នាក់ទប់ចិត្តមិនជាប់ក៏បានចូលខមមិនត្រង់ត្រង់ថាអាយ៉ាឃើញមុខហើយបងស្រីរាជបុត្រសេះសសង្ហាសំគ្នាណាស់បងចាប់បានស្រេចសង្ស័យតែតួប្រហែលមើលទៅស្រឡាញ់រូបនេះជាងគេស្គាល់មុខមនុស្សសំខាន់ចេះដេនីខ្វាន់ហើយ ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា